អូខេសួស្តីបងប្អូនថ្នាក់ទី11ថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតមេរៀនដែលយើងនឹងសិក្សានៅថ្ងៃនេះគឺ Unit 2 The Journey Part 1ពេលដែលចប់មេរៀនហ្នឹងបងប្អូននឹងរៀនពីខ្លឹមសារនៅក្នុងអត្ថបទ The Journey ហើយនឹងពាក្យពិបាកមួយចំនួននៅក្នុងហ្នឹងហើយបងប្អូននឹងអាចចេះអានអត្ថបទទាំងមូលផងដែរបូកផ្សំជាមួយនឹងវេយ្យាករណ៍ដែលនឹងផ្ដោតទៅលើពាក្យ as soon as so that ហើយនឹង well ចំណុចដំបូងនៅក្នុងមេរៀនរបស់យើងគឺ vocabulary okay the first word emergency ជា noun យើងបកថាភាពបន្ទាន់ for example if you are in an emergency please call 911 មានន័យថាប្រសិនបើអ្នកមានការបន្ទាន់សូម call ឬក៏ទូរស័ព្ទទៅលេខ911 in an emergency មានន័យថាមានការបន្ទាន់វាជា structure របស់យើងjunction ជា noun បកថាចំណុចផ្លូវកាត់គ្នាឬក៏ផ្លូវខ្វែង example there have been a lot of accidents at the junction so be careful when you reach there there have been នឹងមកពី there are វាជាកាល present perfect មានន័យថាមានគ្រោះថ្នាក់ជាច្រើននៅកន្លែងផ្លូវខ្វែងហ្នឹងដូច្នេះសូមប្រុងប្រយ័ត្ននៅពេលអ្នកទៅដល់ទីនោះ quiet ជា adjective មានន័យថាស្ងប់ស្ងាត់ឬក៏ស្ងាត់ example it used to be a quiet village but now there are a lot of people ពាក្យ used to យើងបកថាធ្លាប់តែអញ្ចឹងប្រយោគហ្នឹងមានន័យថាវាធ្លាប់តែជាភូមិស្ងប់ស្ងាត់មួយឥឡូវប៉ុន្តែឥឡូវមានមនុស្សជាច្រើន wherever ជា adverb បកថាកន្លែងណាក៏ដោយ example he always brings books to read wherever he goes មានន័យថាគាត់តែងតែយកសៀវភៅទៅអាននៅកន្លែងណាក៏ដោយដែលគាត់ទៅពាក្យ brings ត្រូវមាន s មួយទៀតនៅកន្លែងហ្នឹងដោយសារ he គឺជា third person singular កន្លែងហ្នឹងអត់មាន s ទេខ្ញុំទៅសេភ្លេច s okay carry on ជា verb មានន័យថាបន្ត for example you should carry on studying even though you can't go to school មានន័យថាអ្នកគួរតែបន្តរៀនទោះបីជាអ្នកមិនអាចទៅសាលាក៏ដោយ carry on doing something ចឹង structure របស់ពាក្យ carry on បន្តធ្វើអ្វីមួយគេហៅថាយើងត្រូវបន្ថែម ing ទៅលើវានៅពេលដែលយើងប្រើនៅខាងក្រោយពាក្យ carry on ហ្នឹង the last word is set off ជា verb បកថាចេញដំណើរ we're going to set off for Siem Reap at 7 a.m. tomorrow មានន័យថាពួកយើងនឹង we are going ជាទម្រង់ we going to មានន័យថាយើងនឹងចេញដំណើរទៅសៀមរាបនៅម៉ោង6ព្រឹកនៅថ្ងៃស្អែកចឹងចេញដំណើរទៅកន្លែងណាមួយគឺ set off for អូខេយើងបញ្ចប់ vocabulary របស់យើងហើយយើងមានសំណួរ4ដែលយើងនឹងឆ្លើយទៅនឹងអត្ថបទរបស់យើងសំណួរទី1 why did George Susan and David set off early ហេតុអីបាន George Susan និង David ចេញដំណើរពីព្រលឹម number 2 where was the small village តើភូមិតូចនោះនៅឯណា and number 3 why did they stop under a big tree ហេតុអីបានជាពួកគេឈប់នៅក្រោមដើមឈើធំមួយ number 4 why would Susan like to arrive early ហេតុអីបានជា Susan ចង់ទៅដល់មុនពេលហើយនៅសំណួរនឹងម្ដងទៀតបន្ទាប់ពីយើងអានអត្ថបទ The Journey អញ្ចឹងខ្ញុំនឹងអានអត្ថបទហ្នឹងដែលមាន3កថាខណ្ឌហើយនៅខាងស្ដាំដៃគឺជា note ដែលបង្ហាញអំពីការបកប្រែនៃពាក្យមួយចំនួននៅក្នុងអត្ថបទហ្នឹងឥឡូវយើងចាប់ផ្ដើមស្ដាប់ទាំងអស់គ្នា Last Saturday, George Jones and his family were invited to a wedding in a small town about 200 kilometers from their home. As soon as they got up, they quickly packed their bags, prepared some food and drink, and set off early. It was warm as George drove through the busy streets of Oxbridge. After some time, there were fewer buildings and more trees, and the air became cleaner and fresher. George and his wife Susan had no trouble with the route because it was familiar. After 2 hours, they reached a junction
and Susan, who was now driving, turned off the motorway. She drove through a small village in the middle of green hills and stopped under a big tree so that they could have a rest and something to eat. The sun shone brightly and the birds sang, while George and their son David got the food and drank out. Susan looked at the map. I'm not sure exactly where we are, but I think we're nearly there, she said. If we carry on like this, we may get there in time to have a rest before the wedding. Well, wherever this is, I think it's a lovely, quiet place, said David. After relaxing for about half an hour, they set off again, driving through the open countryside. On either side, small straight trees waved in the wind. Suddenly, however, the sky began to grow dark, and the wind began to blow more strongly. "Oh dear," said George. "If the sky grows any darker, I think it may rain, and quite heavily." "Well, don't worry, dear," said Susan. "It's not an emergency. We haven't got far to go." បន្តទៅសំណួររបស់យើងសំណួរទី1 Why did George, Susan and David set off early ហើយដែលបាន George, Susan ហើយនិង David ចេញដំណើរពីព្រលឹមចម្លើយរបស់យើង because they had a long way to go មានន័យថាដោយសារតែពួកគេមានhad a long way to go ហ្នឹងគឺយើងបកដោយឲ្យស្រួលយល់មានន័យថាពួកគេត្រូវធ្វើដំណើរផ្លូវឆ្ងាយ Okay. Number 2 Where was the small village តើភូមិតូចមួយមានន័យថាភូមិដែលពួកគេធ្វើដំណើរទៅហ្នឹងនៅឯណា It's not far from the small town where they are going មានន័យថាវានឹងនៅមិនឆ្ងាយពីទីប្រជុំជនតូចមួយដែលពួកគេកំពុងតែធ្វើដំណើរកាត់ហ្នឹងទេ Number 3 Why did they stop under a big tree Because they wanted to have a rest and something to eat ដោយសារពួកគេចង់សម្រាកហើយនឹងញ៉ាំអ្វីមួយ Number 4 Why would Susan like to arrive early Because she would like to have a rest before the wedding គឺដោយសារតែនាងចង់សម្រាកមុនពេលពិធីមង្គលការហ្នឹងអញ្ចឹងពួកគេទៅកាន់ភូមិហ្នឹងដើម្បីចូលរួមពិធីមង្គលការហើយ Susan ក៏ចង់ទៅឲ្យដល់មុនដោយសារនាងចង់សម្រាកមុននឹងពិធីនឹងចាប់ផ្ដើម Okay, so that's all for the question. Okay, បន្តទៀតគឺយើងនឹងបន្តទៅ grammar របស់យើងហើយដោយដែលបានបញ្ជាក់ការពីដើមមេរៀនគឺនៅក្នុងវេយ្យាករណ៍របស់យើងគឺផ្ដោតសំខាន់ទាក់ទងទៅនឹងការប្រើប្រាស់ពាក្យ as soon as while ហើយនឹង so that. Okay. ក្នុងឧទាហរណ៍ទី1គេដាក់ថា As soon as he brushed his teeth he went to bed ខ្ញុំសូមបកប្រែតែម្ដងដោយសារយើងអត់ញែកអំពីទម្រង់របស់វាទេភាគច្រើនគឺយើងផ្ដោតទៅលើការប្រើប្រាស់ហើយនឹងអត្ថន័យរបស់ពាក្យហ្នឹង As soon as គឺយើងបកថាភ្លាមបន្ទាប់ពីអញ្ចឹងមានន័យថាភ្លាមបន្ទាប់ពីគាត់ដុសធ្មេញគាត់បានចូលគេងអញ្ចឹងអត្ថន័យរបស់វាស្តៀងគ្នាជាមួយនឹងពាក្យ after Okay គាត់ថាពាក្យហ្នឹងគឺន័យរបស់វាបញ្ចូលជាភាសាអង់គ្លេសវាស្មើនឹងពាក្យ immediately after មានថាភ្លាមបន្ទាប់ពីមានន័យថាគាត់ brush his teeth ហើយគាត់ចូលគេងតែម្ដងបន្តទៀត while he was studying his mother called him មានថាកំឡុងពេលដែលគាត់កំពុងរៀនម្ដាយរបស់គាត់បានហៅគាត់ Okay and the next word I learn English so that I can get good job កន្លែងហ្នឹង a good job ត្រូវមានពាក្យ មួយទៀតមានន័យថាខ្ញុំរៀនភាសាអង់គ្លេសដូច្នេះហើយខ្ញុំអាចទទួលបានឬក៏រកបានការងារល្អមួយ Okay
ឥឡូវយើងមកមើលឧទាហរណ៍បន្ថែមហើយនឹងអត្ថន័យនឹងការប្រើប្រាស់របស់វាតែម្ដងដោយសារយើងអត់សិក្សាអំពីទម្រង់របស់វាទេយើងគ្រាន់តែសិក្សាអំពីទីតាំងហើយនឹងការប្រើប្រាស់របស់វាមួយចំនួនសម្រាប់ពាក្យ as soon as ដោយដែលខ្ញុំបានបញ្ជាក់ពីលើអញ្ចឹងគឺវាស្មើនឹងពាក្យ a very short time after ឬក៏ immediately after ដែលយើងបកជាភាសាខ្មែរថាភ្លាមបន្ទាប់ពីអញ្ចឹងន័យរបស់វាស្តីងគ្នាជាមួយនឹងពាក្យ after ដែរអញ្ចឹងបើសិនបើយើងចេះប្រើពាក្យ after គឺយើងអាចប្រើប្រាស់ជាមួយនឹងពាក្យ as soon as ហើយអូខេឧទាហរណ៍បន្ថែមទៀតយើងនិយាយថា they became good friends as soon as they first met មានន័យថាពួកគេបានក្លាយទៅជាមិត្តភក្តិល្អនឹងគ្នាភ្លាមបន្ទាប់ពីពួកគេបានជួបគ្នាជាលើកដំបូងមានន័យថាជួបគ្នាភ្លាមគឺក្លាយជាមិត្តល្អនឹងគ្នាភ្លាមតែម្ដងហើយ as soon as យើងដឹងហើយគឺយើងប្រើប្រាស់វានៅកណ្ដាលគឺវាភ្ជាប់ clause ទី1គឺ they become good friend ហើយនឹង clause ទី2 they first met យើងក៏អាចយកពាក្យ as soon as ទៅដាក់នៅខាងមុខក៏បានដែរណាអញ្ចឹងកន្លែងហ្នឹងឧទាហរណ៍ទី2យើងនិយាយថា as soon as he graduated he got a job in a big company មានន័យថាភ្លាមបន្ទាប់ពីគាត់បានបញ្ចប់ការសិក្សាគាត់ទទួលបានការងារមួយនៅក្នុងក្រុមហ៊ុនធំមួយប្រយោគហ្នឹងយើងអាចដូរវាទៅដាក់កណ្ដាលហើយយើងនិយាយថា he got a job in a big company as soon as he graduated អញ្ចឹងបើសិនបើយើងយក as soon as he graduated ទៅដាក់នៅខាងក្រោយគឺយើងអត់ប្រើប្រាស់ comma ទៀតទេអូខេអញ្ចឹងបើសិនបើយើងគិតអំពីសកម្មភាពមានន័យថាពាក្យបញ្ចប់ការសិក្សាហ្នឹងគឺវាកើតមុនវាចប់ហើយរួចបានយើងទទួលបានការងារជាក្រោយអញ្ចឹងនៅពេលដែលយើងប្រើប្រាស់សកម្មភាពមួយឬក៏ clause មួយអញ្ចឹង clause មួយដែលនៅឈរនៅខាងក្រោយ as soon as នៅខាងក្រោយ as soon as មានន័យថាសកម្មភាពហ្នឹងកើតមុនអូខេហើយ clause ដែលអត់មាន as soon as ទេគឺវាកើតបន្ទាប់អញ្ចឹងសកម្មភាពដែលយើងប្រើប្រាស់ជាមួយនឹង as soon as ហ្នឹងមានន័យថាជាសកម្មភាពដែលកើតបន្ទាប់គ្នាហើយបញ្ជាក់ម្ដងទៀតថាសកម្មភាពដែលស្ថិតនៅក្នុង clause as soon as គឺជាសកម្មភាពដែលកើតមុនវាកើតហើយវាចប់ភ្លាមបានសកម្មភាពមួយទៀតកើតបន្តទៀតពាក្យ while ហ្នឹងគឺបញ្យល់ជាភាសាអង់គ្លេសថា at the same time as something else happening គឺនៅពេលដូចគ្នាដែលសកម្មភាពឬក៏អ្វីមួយផ្សេងទៀតកំពុងកើតឡើងដែលយើងបកថាកំឡុងពេលពាក្យ while គឺខ្ញុំលើកយកសកម្មភាព2ហើយនឹងការ2យកមកប្រៀបធៀបគ្នាដោយសារតែយើងបានសិក្សារួចមកហើយតាក់ទងទៅនឹងការប្រើប្រាស់ជាមួយនឹង past continuous និង past simple យើងនឹងប្រៀបធៀបថាតើពាក្យកំឡុងពេលហ្នឹងយើងប្រើប្រាស់យ៉ាងម៉េចតែពិតយើងមានការប្រើប្រាស់ច្រើនជាងនឹងទៀតប៉ុន្តែដោយសារតែយើងផ្សារភ្ជាប់ជាមួយនឹងមេរៀនដែលយើងធ្លាប់បានរៀនពីមុនហើយយើងនឹងបញ្ជាក់វាឲ្យបន្ថែមទៀតហើយយើងអត់បញ្ជាក់ចំណុចផ្សេងទៀតទេដោយសារយើងនឹងអាចរៀនបន្ថែមទៀតតាក់ទងនឹងការប្រើប្រាស់ជាមួយនឹងពាក្យ while នៅក្នុងមេរៀនក្រោយចឹងក្នុងឧទាហរណ៍ while I was having a bath my friend called me មានន័យថាកំឡុងពេលដែលខ្ញុំកំពុងមុជទឹកគឺមិត្តភក្តិរបស់ខ្ញុំបាន call មកខ្ញុំអញ្ចឹងមានន័យថាសកម្មភាពហ្នឹងគឺវាកើតឡើងនៅចន្លោះសកម្មភាពមួយទៀតអញ្ចឹង while I was having a bath គឺជាសកម្មភាពដែលកើតមុនអញ្ចឹងមានន័យថានៅពេលដែលយើងមុជទឹកក្នុងរយៈពេលមួយហើយកំឡុងពេលដែលយើងកំពុងមុជទឹកហ្នឹងគឺមិត្តភក្តិរបស់យើងបាន call មកអញ្ចឹងមានន័យថា call មិត្តភក្តិរបស់យើង call មកហ្នឹងគឺវាបានកាត់សកម្មភាពរបស់យើងកំពុងមុជទឹកហ្នឹង My friend called me while I was having a bath ប្រយោគហ្នឹងដូចគ្នាទេគ្រាន់តែជាការត្រឡប់ពាក្យ while អញ្ចឹងបើសិនបើយើងយក clause ដែលមានពាក្យ while ទៅដាក់ខាងមុខគឺយើងមាន comma បើយើងលើកវាមកដាក់ខាងក្រោយវិញវាអត់មាន comma ទេហើយវាអត់មានប៉ះពាល់ទៅលើអត្ថន័យរបស់វាទេអូខេអាហ្នឹងជាសកម្មភាពដែលកាត់គ្នាគឺ past simple កាត់ past continuous អូខេហើយតាមរយៈការប្រើប្រាស់ជាធម្មតាបើសិនបើយើងប្រើប្រាស់ vowel ជាមួយនឹង past មានន័យថាកាលណាយើងប្រៀបធៀប past simple និង past continuous vowel គឺគេប្រើប្រាស់ពីមុខ clause ទាំងឡាយណាដែលមាន past continuous គឺគេអត់ប្រើប្រាស់វាពីមុខ past simple ទេអូខេ
បន្តទៀត she was listening to music while she was doing the washing ចឹងនៅក្នុងប្រយោគទី3ហ្នឹងគឺសកម្មភាពទាំងពីរគឺប្រើប្រាស់វាជា past continuous ទាំងពីរចឹងបើយើងប្រើប្រាស់ past simple និង past continuous គឺ past simple កាត់ past continuous ក៏ប៉ុន្តែបើសិនបើយើងប្រើប្រាស់ past continuous ទាំងពីរមានន័យថាសកម្មភាពទាំងពីរហ្នឹងគឺកើតដំណើរគ្នាចឹងប្រយោគទី3ហ្នឹងមានន័យថានាងកំពុងស្ដាប់តន្ត្រីកំឡុងពេលដែលនាងកំពុងបោកខោអាវមានន័យថាបោកខោអាវផងស្ដាប់តន្ត្រីផងវាអត់កាត់គ្នាទេគឺកើតទន្ទឹមគ្នាតែម្ដងទៅជាមួយគ្នាតែម្ដងអូខេយើងប៉ុណ្្នឹងសម្រាប់ពាក្យ wow ហើយបន្តទៀតគឺតកតងនឹងពាក្យ so that ហ្នឹងគឺយើងបកថាដូចនេះហើយដែល used to express the purpose of an activity គឺប្រើប្រាស់សម្រាប់បញ្ជាក់អំពីគោលបំណងនៃសកម្មភាពមួយចឹងនៅពេលដែលយើងចង់បញ្ជាក់អំពីគោលបំណងនៅក្នុងសកម្មភាពមួយគឺយើងប្រើប្រាស់វាជាមួយនឹងពាក្យ so that ឧទាហរណ៍ My mother bought me a phone so that I could study online មានន័យថាម៉ាក់របស់ខ្ញុំបានទិញទូរស័ព្ទឲ្យខ្ញុំមួយដូច្នេះហើយខ្ញុំអាចសិក្សា online បានអញ្ចឹងកន្លែង so that I could study អានឹងគឺជា purpose គឺជាគោលបំណងនៃអីគឺគោលបំណងនៃការទិញទូរស័ព្ទហ្នឹងឯងបាទណាមួយទៀត I will give a map so that you won't get lost និយាយថាខ្ញុំនឹងឲ្យផែនទីដូច្នេះហើយអ្នកនឹងមិនវង្វេងទេអញ្ចឹងyou won't get lost ហ្នឹងមានន័យថាវាជា purpose ជាគោលបំណងនៃការឲ្យផែនទីគឺឲ្យដើម្បីកុំឲ្យវង្វេងជាធម្មតា so that ហ្នឹងមិនត្រូវបានគេត្រឡប់ដោយពាក្យ as soon as និងពាក្យ while យកមកដាក់ខាងមុខទេគឺគេប្រើប្រាស់វានៅកណ្ដាលហើយ clause ដែលនៅទី2ហ្នឹងដែលនៅបន្ទាប់អំពី so that ហ្នឹងគឺជា purpose ហើយគឺបញ្ជាក់អំពីគោលបំណងតែពិតយើងមានពាក្យផ្សេងទៀតដែលយើងអាចប្រើប្រាស់សម្រាប់បញ្ជាក់អំពីគោលបំណងបានប៉ុន្តែថ្ងៃហ្នឹងគឺយើងលើកឡើងតាក់ទងតែជាមួយនឹងពាក្យ so that អូខេអញ្ចឹង grammar របស់យើងសម្រាប់ថ្ងៃហ្នឹងគឺយើងបញ្ចប់ប៉ុណ្ណឹងតាក់ទងនឹងការប្រើប្រាស់ពាក្យ as soon as while ហើយនិង so that